ចាសស្វាគមន៍ប្រិយមិត្តទស្សនិកជនចូលមកកាន់ YouTube Channel VJ សុធានៅក្នុងថ្ងៃនេះសូមនាំអរំប្រិយមិត្តទស្សនិកជនមកតាមដានព័ត៌មានថ្មីចំនួន2ដែលព័ត៌មានទី1តាក់ទងទៅនឹងសុកស្រីនាងកាន់តែពិបាកថែមទៀតហើយពេលមានស្រីស្អាតដល់ទៅ2នាក់បន្ថែមសុកស្រីនាងមានទីផ្សារចម្រៀងក្រន់បើជាងមុនក្រោយពេលដែលនាងហើយចេញពីផលិតកម្ម Sunday ចូលហងមាសព្រោះល្បីបានមួយបាត់ហើយនាងកាន់តែមានការតបតែងខ្លួនគួរឲ្យទាក់ទាញនិងគួរជាទីចាប់អារម្មណ៍មិនចាញ់ក្រមុំប៉ុន្មានឡើយបើទោះបីជាយ៉ាងណាការប៉ងឡើងដល់ចំណុចកំពូលរបស់សុកស្រីនាងកាន់តែពិបាកព្រោះពេលនេះហងមាសផ្ដោតលើស្រីស្អាតពីរដួងគឺរ៉េតស៊ូសាណានិងពេជ្រសូលីកាដែលមានប្រៀបជាងសុកស្រីនាងសុកស្រីនាងគ្មានបទណាផ្សេងទៀតដែលត្រូវបានគេចាប់អារម្មណ៍ដោយបទល្បីរបស់នាងហត់ទេស្រឡាញ់គេម្នាក់ឯងនោះឡើយទើបធ្វើឲ្យមានការស្រពេចស្រពិលចំពោះអតីតតារាចម្រៀងសាន់ដេរូបនេះថាតើនាងអាចឈរជើងនៅហងមាសក្នុងនាមជាតារាចម្រៀងម្នាក់ដែលសំខាន់ទេព្រោះពេលនេះមហាជនមើលឃើញថាហងមាសហាក់បីដូចជាផ្ដោតតែលើស្រីស្អាតរ៉េតស៊ូសាណានិងពេជ្រសូលីកាជាងតារាផ្សេងផ្សេងទៀតព្រោះស្រីស្អាតទាំងពីរដួងឲ្យមានបទចម្រៀងល្បីល្បីហើយពួកគេក៏ក្រសោបបានទីផ្សារ Sport ធំធំដែរដោយឡែកសុកស្រីនាងការបោះចំហានចេញពី Sunday ចូលហងមាសនាងមានទីផ្សារល្អជាងមុនទាំងគេឈ្មោះនិងតម្លៃខ្លួនប៉ុន្តែក្តីសង្ឃឹមរបស់សុកស្រីនាងក្នុងការឈានឡើងដល់ចំណុចកំពូលដោយឱបសកុនកញ្ញាឬពេជ្រសភាប្រហែលជាត្រូវជួបឧបសគ្គធំដោយសារតែនាងមិនអាចច្រៀងបទដែលមានសម្លេងខ្ពស់ខ្ពស់បានទេគឺបានត្រឹមតែប្រើសម្លេងទាបទាបប៉ុណ្ណោះហេតុនេះហើយបើទោះបីជាមានរូបសម្រស់នៅតែស្រស់ស្អាតមែនប៉ុន្តែការចង់លេចត្រដែតនៅហងមាសដែលប្រជុំដោយកំពូលតារាខ្លាំងខ្លាំងនោះមិនមែនជារឿងងាយស្រួលឡើយក្រៅពីរូបសម្រស់ស្រស់ស្អាតមិនស្រក់ស្រុតសុកស្រីនាងក៏បានវិវត្តពីការច្រៀងបទស្រគត់ស្រគំងាកមកច្រៀងបទញាក់កន្ត្រាក់អារម្មណ៍លេងក្បាច់រាំមិនធម្មតាដែរចំណែកហងមាសបានរុញអ្នកមេម៉ាយរុកស្រស់នេះថែមមួយកម្រិតទៀតតាមរយៈការផ្ដល់ដំណែងជាតួឯកដល់ទៅពីរឿងជាប់ៗគ្នានោះគឺរឿងរាជនីភូមិគ្រឹះនិងរឿងខ្ញុំមានញៀនលើសដើម្បីឲ្យស្រីនាងឆាប់លោតឡើងមួយកម្រិតទៀតបើទោះបីជាយ៉ាងណាទីផ្សារជាក់ស្ដែងសុកស្រីនាងនៅតែចាញ់ព្រៀបរ៉េតស៊ូសាណាដដែលខណៈដែលការមកដល់របស់ពេជ្រសូលីកាវាប្រកាសជាធ្វើឲ្យទីផ្សាររបស់នាងកាន់តែចង្អៀតថែមទៀតព្រោះគេមើលឃើញថាតារាពីរដួងហាក់លេចធ្លោជាងស្រីនាងសុកស្រីនាងបានធ្លាក់ខ្លួនជាមេម៉ាយជិត10ឆ្នាំបន្ទាប់ពីចែកផ្លូវគ្នាជាមួយនឹងអតីតប្តីលោកស៊ីសវ័តដែលជាតារាចម្រៀងធ្លាប់រួមទ្រនំក្រោមដំបូល KH អ្នកមេម៉ាយវ័យក្មេងសុកស្រីនាងសម្រស់នៅតែស្រស់ផូរផង់នេះត្រូវបានកន្លងជាច្រើនចោមរោមស្នេហ៍ពិសេសគឺមន្ត្រីធំធំក្រោយដែលលោកស៊ីសុវត្ថិបានប្រកាសជូនដំណឹងដល់ប្រុសទាំងឡាយថាបើសិនជាចង់ស្រឡាញ់ស្រីនាងតាល់តែមានរបស់ពីរយ៉ាងទៅជាមួយនោះគឺអំណាចនិងទឹកលុយមកធ្វើឲ្យបរោះអ្នកមានទ្រព្យសម្បត្តិ
មានការច្របូកច្របល់ព្យាយាមតាមស្ទូចបេះដូងសុកស្រីនាងយ៉ាងច្រើនប៉ុន្តែរហូតមកដល់ពេលនេះសុកស្រីនាងនៅតែមិនហ៊ានបង្ហាញគូស្នេហ៍ថ្មីជាបើកចំហឡើយគឺនាងព្យាយាមលាក់បាំងសង្សារថ្មីជានិច្ចបើទោះបីជាតារារួមអាជីពធ្លាប់បង្ហាញថាសុកស្រីនាងមិនមែននៅបេះដូងទំនេរក៏ដោយប៉ុន្តែយ៉ាងណាទស្សនិកជនរងចាំមើលថាតើម្ចាស់បេះដូងថ្មីរបស់សុកស្រីនាងគឺពិតជាដោយលោកស៊ីសវត្តសន្និដ្ឋានថាតើតើជាអ្នកមានអំណាចព្រមទាំងលុយព្រមគ្នាទៅអាចទៅរួចឬយ៉ាងណាព័ត៌មានបានឲ្យដឹងថាអតីតស្វាមីសុកស្រីនាងលោកស៊ីសវត្តក្រោយចែកផ្លូវភ្លាមៗលោកបានរៀបការប្រពន្ធថ្មីចោលតារាហងមាសរូបនេះទៅហើយខណៈដែលមិត្តភ័ក្តិរបស់សុកស្រីនាងបាននិយាយការពារស្រីនាងថាបើចង់បានប្តីអ្នកធំនិងមានទ្រព្យសម្បត្តិដូចគេមែនគឺមិនខ្វះទេយកពេលណាក៏បានដែរប៉ុន្តែមូលហេតុដែលសុកស្រីនាងពុំទាន់ចង់រៀបការប្តីថ្មីនៅពេលនេះដោយសារតែនាងត្រូវពិនិត្យឲ្យបានច្បាស់លាស់ជាមុនសិនដើម្បីជៀសវាងជួបរឿងដូចរឿងចាស់ចាស់ទៀតការក៏លឿនលែងក៏លឿនទីបំផុតខ្លាចជាស្ត្រីមេម៉ាយសុកស្រីនាងស្ថិតក្នុងចំណោមតារាដែលលែងប្តីហើយនៅតែមានទីផ្សារសិល្បៈខ្លាំងដូចជាពេជ្រសុភាសុកសមាវតីជាដើមដែលពេលនេះពួកគេមានទាំងម្ចាស់ចិត្តថ្មីរៀងខ្លួនទៀតផងនៅឡើយតែសុកស្រីនាងនៅតែបន្តសាងស្នេហ៍ជាអាចកំបាំងទៀតចាប្រិយមិត្តទស្សនិកជននេះការមើលឃើញទីផ្សាររបស់សុកស្រីនាងកាន់តែចង្អៀតបន្ទាប់ពីចាតារាពីរដួងដែលមានសម្រស់ស្រស់ស្អាតនិងវ័យក្មេងនៅហងមាសចាប់បង្ហាញខ្លួននោះគឺរ៉េតស៊ូសាណាដែលជាតារាចាស់និងតារាចំណូលថ្មីគឺពេជ្រសូលីកាផងដែរចាសម្រាប់ព័ត៌មានទី1ក៏សូមបញ្ចប់ឥឡូវមកតាមដានព័ត៌មានទី2ពិធីការនីកៅសីហាត្រៀមខ្លួនចូលរោងការជាមួយលោកដុកទ័រនៅចុងឆ្នាំនេះពិធីការនីដ៏លេចធ្លោរបស់ស្ថានីយទូរទស្សន៍អាស៊ីអាគ្នេយ៍កញ្ញាកៅសីហាដែលធ្លាប់ត្រូវបានចាប់ដៃគូឆ្លើយឆ្លងជាមួយនឹងលោកប៉ែនចំរុងនិង DJ Hero បង្ហាញភាពស្និទ្ធស្នាលនិងសម្ដីចាក់ទឹកមិនលេចជាញឹកញាប់នោះគេដឹងថាតាមពិតស្រីស្អាតរូបនេះមិនមែនមានបេះដូងនៅទំនេរឡើយគឺនាងមានម្ចាស់ចិត្តទៅហើយដោយត្រៀមចូលរោងការនៅចុងឆ្នាំ2019នេះទៀតផងប្រភពបានឲ្យដឹងថាអនាគតស្វាមីពិធីការនីតារាសម្ដែងនិងតារាម៉ូដែលកញ្ញាកែវសីហាគឺជាលោកដុកទ័រម្នាក់ដែលនាងបានភ្ជាប់ស្នេហ៍ជាមួយគ្នាជិត10ឆ្នាំមកហើយទើបពួកគេសម្រេចចិត្តដឹកដៃគ្នាចូលរោងការដោយមិនបង្អង់តទៅទៀតឡើយកញ្ញាកែវសីហាបានទទួលស្គាល់ដំណឹងថានាងត្រៀមចូលរោងការនៅចុងឆ្នាំនេះថាជាការពិតព្រោះនាងបានភ្ជាប់ពាក្យជាមួយគូដណ្ដឹងរយៈពេលជាង3ឆ្នាំទៅហើយគ្រាន់តែកន្លងមកខ្ញុំពុំធ្លាប់ឲ្យគេដឹងដោយឡែករឿងចូលរោងការវិញចាស់ទុំទាំងសងខាងបានដេញវេលាឃើញថាចុងឆ្នាំនេះជាហេតុធ្វើឲ្យពួកយើងរៀបការនៅកំឡុងខែវិច្ឆិកាចុងឆ្នាំ2019តែម្ដងហើយបើរៀបការនៅឆ្នាំ2020ជាឆ្នាំគត់មិនល្អអញ្ចឹងត្រូវតែរៀបការមុនឆ្លងឆ្នាំស្រីស្អាតកែវសីហាបានឲ្យដឹងថានាងនិងអនាគតស្វាមីបានស្រឡាញ់គ្នារយៈពេលជាង9ឆ្នាំទៅហើយតាមរយៈចាស់ទុំទាំងសងខាងណែនាំឲ្យ
ហើយរូបនាងផ្ទាល់និងលោកដុកទ័រក៏ពេញចិត្តគ្នាទាំងសងខាងផងដែរនាងថាអនាគតស្វាមីរបស់នាងមិនដែលហួងហែងការងារសិល្បៈរបស់នាងទេហើយបើទោះបីជាការរួចនាងនៅតែបន្តអាជីពសិល្បៈដូចមុនដដែលព្រោះប្តីនាងពេញចិត្តឲ្យនាងធ្វើការងារដែលនាងស្រឡាញ់កញ្ញាកែវសីហាក្រសោបតំណែងជាពិធីការនីនៅអាស៊ីអាគ្នេយ៍កម្មវិធីដើមភូមិចុងភូមិតន្ត្រីអ៊ីឈីតាន់តន្ត្រីអាដេនិងតន្ត្រី Happy Fresh Concert ផងដែរចាប្រិយមិត្តទស្សនិកជននេះដំណឹងមួយតកតងទៅនឹងពិធីការនីដែលមានប្រជាប្រិយភាពរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីខ្នេគាត់ត្រៀមចូលរងការនៅខែវិច្ឆិកាខាងមុខនេះផងដែរចាសម្រាប់ព័ត៌មានទាំងពីរក៏សូមបញ្ចប់អរគុណប្រិយមិត្តទស្សនិកជនដែលបានតាមដានកុំភ្លេចជួយ Subscribe និងចុចរូបកណ្ដឹងផងណាសូមអរគុណនិងសូមគោរពលា